ខ្ញុំទៀវអែមបណ្ណាអញ្ជើញជួបស្និទ្ធស្នាលចែកអំណោយជូនបងប្អូននារីតាមបណ្ដាទីនានាជុំវិញខេត្តចំនួន400នាក់ក្នុងពិធីអបអរសាទរបុណ្យចូលឆ្នាំថ្មីបញ្ញស័កពុទ្ធសករាជ2558នៅថ្ងៃទី7ខែមិថុនាឆ្នាំ2014ក្នុងបរិវេណសាលាខេត្តពោធិ៍សាត់បានរៀបចំពិធីជួបសំណែនសម្ណានជាមួយបងប្អូនជានារីដែលបានអញ្ជើញមកពីបណ្ដាប្រទេសនានាជុំវិញខេត្តចា៎ចំនួន400ពិធីនេះស្ថិតក្រោមអធិបតីភាពលោកជំទាវអែមបណ្ណាអ្នកតំណាងរាជមណ្ឌលពោធិ៍សាត់បន្ទុកបន្ទាប់ពីលោកស្រីជោគសុផានីអភិបាលរងខេត្តបានមានប្រសាសន៍ថាការដែលយើងជួបជុំគ្នាដើម្បីប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងគោលបំណងដើម្បីជំរុញឲ្យនារីទាំងអស់មានការយល់ដឹងនិងចូលរួមក្នុងការអភិវឌ្ឍសេដ្ឋកិច្ចចូលរួមបំផោតនិងគ្រឿងនិងគៀកពពព័ន្ធនិងសហគមន៍ឲ្យយល់ពីតម្លៃសម្រាប់យុវជនយុវនារីដែលកូនចៅយើងគឺជាតែមានសារៈសំខាន់បំផុតសម្រាប់ពលលឿនការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកិច្ចក្នុងប្រធានបទសមភាពនៃការអប់រំមានសារៈសំខាន់ក្នុងការអភិវឌ្ឍសង្គមចា៎មានអតិសំណាក់សំណាលលោកជំទាវអែមបណ្ណាចា៎បានកោតសរសើរចំពោះបងប្អូននារីនៅតាមបណ្ដាស្ថាប័ននានាជំនួយខេត្តបានខិតខំបំពេញការងាររយៈពេល1ឆ្នាំដែលប្រកបដោយការយកចិត្តទុកដាក់ខ្ពស់យើងបានដឹងហើយថាយុទ្ធសាស្ត្រចាត់ការដំណាក់កាលទី3ក្នុងអាណត្តិទី5របស់រាជរដ្ឋាភិបាលបានជំរុញនារីរួមចំណែកក្នុងការកសាងអភិវឌ្ឍខេត្តដូចជាប្រទេសជាតិទាំងមូលពីព្រោះនារីពីព្រោះថាស្ត្រីជាមេដានៃពិភពលោកនិងជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិជាមោទនភាពរបស់នារីទាំងអស់មានក្នុងស្ថាប័នជាមន្ត្រីរាជការក្រុមប្រឹក្សាឃុំគណៈកម្មាធិការភូមិក៏ដូចជាមេគ្រួសារបានរួមចំណែកជួយជំរុញការងារសេដ្ឋកិច្ចការងារអភិវឌ្ឍភូមិឃុំជំរុញគ្រួសារក្នុងការប្រកបមុខរបរចិញ្ចឹមជីវិតនិងបង្កអំណាចផលយ៉ាងគឺថែទាំសុខភាពផ្ទះសម្បែងឆ្នៃប្រឌិតចំណូលសម្រាប់ទ្រទ្រង់ជីវភាពគ្រួសារឲ្យមានភាពសុខគឺសំរុំនិងសុភមង្គលនឹងចូលរួមអប់រំយុវវ័យឲ្យស្គាល់អំពីតម្លៃរបស់ខ្លួនអំពីការសិក្សាចា៎អំពីការស្លៀកពាក់ឲ្យបានស័ក្តិសមជានារីខ្មែរនិងចម្លងវប្បធម៌បរទេសពេញទេចា៎ចឹងណាគឺគាត់អត់ចង់ឲ្យនារីខ្មែរយើងគឺយើងឃើញពីច្រើនគឺចម្លងវាថាវប្បធម៌បរទេសច្រើនតែគឺចា៎